ងខ្ញុំទាំងអស់គ្នាយើងខ្ញុំទាំងអស់គ្នាជាពលករចំណាក់ស្រុកជាពលករចំណាក់ស្រុកចាក់ឆ្ងាយផ្ទះសំបែងចាក់ឆ្ងាយផ្ទះសំបែងមកនៅធ្វើការប្រទេសថៃមកនៅធ្វើការប្រទេសថៃសូមបដិញ្ញាចិត្តសូមបដិញ្ញាចិត្តរួមដំណើរជាមួយរួមដំណើរជាមួយលោកប្រធានសំរងស៊ីលោកប្រធានសំរងស៊ីនិងអ្នកស្នេហាជាតិនិងអ្នកស្នេហាជាតិត្រឡប់ទៅផ្ទះយើងវិញត្រឡប់ទៅផ្ទះយើងវិញនៅថ្ងៃទី9ខែវិច្ឆិកានៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ខាងមុខនេះឆ្នាំ2019ខាងមុខនេះដើម្បីសង្គ្រោះជាតិយើងដើម្បីសង្គ្រោះជាតិយើងជ័យយកកម្ពុជាអមតៈជ័យយកចំពោះបងប្អូននិងកូនក្មួយដែលបានបង្ហាញឆន្ទៈថានឹងទៅទទួលស្វាគមន៍រូបខ្ញុំសំរងស៊ីហើយនឹងអមដំណើរថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលនឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញនៅថ្ងៃ9ខែវិច្ឆិកាខាងមុខនេះតោះយើងទៅផ្ទះយើងវិញយើងទៅស្រុកយើងវិញយើងទៅជួបជុំគ្រួសារយើងបងប្អូនយើងម៉ែឪយើងកូនចៅយើងគ្មានប្រទេសណាសប្បាយរស់នៅជាងប្រទេសកំណើតរបស់យើងទេតែដោយរបបផ្ដាច់ការពុករលួយនិងអយុត្តិធម៌នៅប្រទេសកម្ពុជាសព្វថ្ងៃដឹកនាំដោយលោកហ៊ុនសែនបានបំផ្លាញសេដ្ឋកិច្ចប្រទេសកម្ពុជាបានបំផ្លាញជីវភាពរស់នៅរបស់យើងនិងក្រុមគ្រួសារយើងបានលួចប្លន់ដីធ្លីស្រែចម្ការរបស់យើងបានប្រងើយកន្តើយចំពោះជីវភាពរស់នៅរបស់កសិករគឺប្រឡែងកសិករចោលហើយធ្វើស្រែធ្វើចម្ការយ៉ាងលំបាកមិនអាចចិញ្ចឹមជីវិតបានជាពិសេសគឺមិនរៀបចំទីផ្សារដើម្បីឲ្យប្រជាកសិករខ្មែរអាចលក់ផលដំណាំដូចជាស្រូវអង្ករពោតសណ្ដែកដំឡូងលក់ក្នុងតម្លៃសមរម្យតែពេលប្រមូលផលម្ដងគឺលក់ក្នុងតម្លៃថោកជាងទីបំផុតខំធ្វើការរាប់ខែពេញមួយឆ្នាំមិនអាចចិញ្ចឹមជីវិតបានទេមួយឆ្នាំមួយឆ្នាំធ្វើស្រែធ្វើចម្ការខាត់រាល់ឆ្នាំត្រូវតែទៅខ្ចីលុយពីធនាគារពីអង្គការពីម្ចាស់បំណុលផ្សេងៗដើម្បីយកមកបំពេញកង្វះខាតហើយដោយសារខាត់រាល់ឆ្នាំគឺត្រូវតែខ្ចីលុយគេរាល់ឆ្នាំធ្វើឲ្យបំណុលក៏ដូចខ្ញុំមិនមានសង្ឃឹមថាថ្ងៃណាមួយនឹងរួចផុតពីបំណុលឡើយដូច្នេះម្ចាស់បំណុលទីអស់ទ្រព្យសម្បត្តិអស់ផ្ទះសម្បែងអស់ដីធ្លីរបស់យើងនិងក្រុមគ្រួសារយើងធ្វើឲ្យបងប្អូនកូនក្មួយអស់សង្ឃឹមមានជំរឿអ្វីក្រៅពីចំណាក់ស្រុកទៅស៊ីឈួលគេនៅប្រទេសជិតខាងដូចជាប្រទេសថៃយុវជនយុវតីជាច្រើនដែលដល់អាយុធ្វើការរកការងារធ្វើមិនបានការងារដែលអាចផ្ដល់ប្រាក់ខែប្រាក់បៀវត្សប្រាក់ចំណូលឲ្យបានគ្រប់គ្រាន់ដែលអាចជំរុញជីវភាពរស់នៅឲ្យបានសមរម្យនឹងថ្លៃថ្នូរគឺរកមិនបានទេកម្រណាស់ការងារដែលអាចទ្រទ្រង់ជីវភាពរបស់យើងឲ្យបានត្រឹមត្រូវដូច្នេះហើយបានជាយុវជនយុវតីរាប់ម៉ឺនរាប់សែនអ្នកត្រូវបង្ខំចិត្តចំណាក់ស្រុកទៅស៊ីឈ្នួលគេនៅប្រទេសថៃដល់ពេលហើយបងប្អូនកូនក្មួយយើងត្រឡប់ទៅស្រុកយើងវិញយើងទៅយកស្រុកយើងវិញពីព្រោះរបបហ៊ុនសែនផ្ដាច់ការក្បត់ជាតិបានប្លន់ប្រទេសយើងហើយលក់ប្រទេសយើងឲ្យទៅក្រុមហ៊ុនឲ្យទៅជនជាតិបរទេសធ្វើឲ្យប្រជារាស្ត្រខ្មែរបាត់បង់កម្មសិទ្ធិនិងភាពជាម្ចាស់ការនៅលើទឹកដីកំណើតរបស់យើងតោះទៅបងប្អូនកូនក្មួយយើងទៅប្រទេសកម្ពុជាវិញយើងទៅស្រុកយើងវិញនេះជាឱកាសជាប្រវត្តិសាស្ត្រដែលខ្មែរត្រូវរួបរួមគ្នាទាំងខ្មែរនៅក្រៅប្រទេសទាំងខ្មែរនៅក្នុងប្រទេសខ្ញុំសូមអំពាវនាវឲ្យបងប្អូននិងកូនក្មួយដែលរស់នៅប្រទេសថៃដែលមានចំនួន2លានអ្នកអាចច្រើនជាង2លានអ្នកផងសូមបងប្អូនកូនក្មួយមករួមដំណើរជាមួយខ្ញុំនិងជាមួយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិយើងវិលត្រឡប់ទៅស្រុកយើងវិញយើងទៅផ្ទះយើងវិញយើងទៅយកស្រុកយើងវិញយើងត្រូវតែរៀបចំប្រទេសយើងឡើងវិញឲ្យបានល្អត្រឹមត្រូវរៀបចំមិនមែនសម្រាប់តែត្រកូលហ៊ុនសែនមិនមែនសម្រាប់តែបាក់ពួកហ៊ុនសែនមិនមែនសម្រាប់តែអុកញ៉ាថៅកែអ្នកដែលគេមានលៀបសក្ការៈហើយមានទ្រព្យសម្បត្តិកប់ពពកយើងត្រូវតែរៀបចំដើម្បីធានាឲ្យប្រជាពលរដ្ឋទូទៅដោយមិនប្រកាន់ឋានៈមិនប្រកាន់ពូជអម្បូរមិនប្រកាន់មជ្ឈដ្ឋានអ្នកស្រែអ្នកចម្ការដូចជាអ្នកទីក្រុងអញ្ចឹងដែរអ្នកធំអ្នកតូចអ្នកមានអ្នកក្រយើងជាខ្មែរទាំងអស់គ្នាយើងត្រូវតែរៀបចំប្រទេសយើងឲ្យមានភាពរុងរឿងដើម្បីមានភាពរុងរឿងដើម្បីឲ្យប្រជាពលរដ្ឋមានសុភមង្គលទាំងអស់គ្នាត្រូវតែបោះសម្អាតអំពើពុករលួយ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 ត្រូវតែបោ
រូវតែធានាឲ្យសង្គមជាតិរបស់យើងមានភាពស្អាតស្អំមានភាពយុត្តិធម៌មានភាពជឿនលឿនដូចនៅប្រទេសថៃជាយោកម្ពុជាអមតៈសក់ដែលជឿនលឿនដែលសបោសបាយមិនមែនសបោសរំចែកមិនមែនសបោអំណោយចែកដូចក្រុមរបស់ហ៊ុនសែននេះស្រុកដែលសបោសបាយពិតប្រាកដគឺសបោការងារធ្វើដូចនៅប្រទេសថៃដូច្នេះយើងត្រូវរៀបចំប្រទេសកម្ពុជាឲ្យមានភាពសបោសបាយដូចនៅប្រទេសថៃគឺសបោការងារធ្វើឲ្យសេដ្ឋកិច្ចរីកចម្រើនពិតប្រាកដឲ្យមានការអភិវឌ្ឍពិតប្រាកដអភិវឌ្ឍឲ្យប្រជាពលរដ្ឋមានប្រាក់ចំណូលអាចរស់បានត្រឹមត្រូវសមរម្យនិងទៀងទាត់ហើយធានាឲ្យកូនខ្មែរទាំងអស់មានអនាគតភ្លឺថ្លាទាំងអស់គ្នាដោយមិនប្រកាន់បក្សពួកមិនប្រកាន់គ្រួសារនឹងហើយដែលមិនយកគំនិតបក្សពួកនិយមនិងគ្រួសារនិយមជាធំដោយសព្វថ្ងៃនៅប្រទេសកម្ពុជានោះទេអញ្ចឹងហើយបានខ្ញុំជឿជាក់លើទឹកចិត្តលើការបដិញ្ញាចិត្តរបស់បងប្អូនកូនគួយជាពលករនៅប្រទេសថៃសូមបងប្អូនអញ្ជើញមករួមដំណើរជាមួយថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមានទាំងរូបខ្ញុំផងដែរសំរាសីយើងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញទៅកសាងជីវិតថ្មីអនាគតថ្មីនៅលើទឹកដីកំណើតរបស់យើងយើងនឹងរស់នៅយ៉ាងសុខសบายលើទឹកដីកំណើតរបស់យើងប្រកបដោយសន្តិភាពសន្តិភាពរាងកាយសន្តិភាពផ្លូវចិត្តគឺអស់មានកង្វល់ដោយជាបរិបទខ្មែរនៅប្រទេសកម្ពុជាសព្វថ្ងៃទេយើងនឹងបើកទំព័រថ្មីមួយក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជាដែលបងប្អូនជួយៗទាំងអស់យើងចូលរួមសរសេរជាមួយគ្នាទំព័រថ្មីនៃប្រវត្តិសាស្ត្រប្រទេសកម្ពុជាទំព័រថ្មីដ៏រុងរឿងសម្រាប់ខ្លួនយើងនិងកូនចៅយើងខ្មែរជំនាន់ក្រោយជ័យយោកម្ពុជាអមតៈជ័យយោតោះយើងទៅសុំទៀតវិញតោះយើងទៅទៀតទៀតអូខេជាមួយលោកប្រធានស្ដីទីចូលរួមជាមួយលោកប្រធានស្ដីទីថ្ងៃទី9ខែវិច្ឆិកា2019ឆ្នាំនេះ2019